យើងឡើងមកតាមមានគំនិតដល់ឡើងឡានគឺសូមមកតាមមកសិនអ្នកដែលទីម៉ូតូសាទៅហើយមកតាមមកទៀតបងទេណាលោកបងបើតាមគួរមួយមួយទៅចាក់មកតាមរបស់នេះ